ប្រាសាទដ៏ល្អវិចិត្រឥតមានពីរនិងដ៏មានតម្លៃជាសកលគឺជាផលនៃជំនឿដ៏មុតមាំនិងសទ្ធាដ៏ខ្លាំងក្លារបស់ប្រជារាស្ត្រខ្មែរនាពុព្វសម័យការកោសមុទ្រទឹកដោះគឺជាការប្រយុទ្ធរវាងទេពតាតំណាងឲ្យសភាវៈល្អនិងអសុរៈតំណាងឲ្យសភាវៈអាក្រក់ដើម្បីដណ្ដើមយកទឹកអមរិតដែលជាភាពអមតៈនៃសេចក្តីសុខសេចក្តីចម្រើនលើពិភពលោកសូមឲ្យទឹកអមរិតវិលមកស្ថិតនៅជាអមតៈលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាជានិច្ចតរៀងទៅ។